Sigapredo គឺជាឈ្មោះហាងកាហ្វេនិងភោជនីយដ្ឋានមួយក្នុងចំណោមហាងអាទិត្យនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលបាននឹងកំពុងដំណើរការបម្រើសេវាកម្មខាងផ្នែកភេសជ្ជៈនិងម្ហូបអាហារ Sigapredo Espresso មានទីតាំងស្ថិតនៅផ្ទះលេខ21វិថីព្រះទ្រសពអែមសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញ សេកាប្រេដូបានរៀបចំតុបតែងលម្អទៅតាមស្តង់ដារអន្តរជាតិប្រកបដោយប្រណិតភាពផាសុកភាពនិងអនាម័យខ្ពស់ដោយដែលលោកអ្នកបានជ្រាបហើយថាបច្ចុប្បន្នព្រះរាជាណាចក្រកម្ពុជាមានការអភិវឌ្ឍរីកចម្រើនគួរឲ្យកត់សម្គាល់ពីមួយថ្ងៃទៅមួយថ្ងៃជនបរទេសរួមមានអ្នកមកបំពេញការងារជាផ្លូវការក៏ដូចជាអ្នកវិនិយោគទុនពិសេសគឺភ្ញៀវទេសចរ ចូលមកកាន់កម្ពុជាមានចំនួនកើនឡើងជាលំដាប់ម្ល៉ោះហើយដើម្បីបំពេញនៅតម្រូវការទើបយើងឃើញថាជាបណ្ដាៗព្រះរាជាណាចក្រកម្ពុជាយើងបានអភិវឌ្ឍលើគ្រប់ហេដ្ឋារចនាសម្ព័ន្ធក្នុងនោះបើយើងលើកយកជ្រុងមួយនៃសេវាកម្មទេសចររួមមានដូចជាសន្តាគារនិងភោជនីយដ្ឋានជាដើមគឺកំពុងតែកើនឡើងមានចំនួនច្រើនគួរឲ្យកត់សម្គាល់ហើយចំពោះសេវាកម្មលើការស្នាក់នៅក៏ដូចជាការទទួលទានចំណីអាហារនេះ យើងសង្កេតឃើញលោកអ្នកប្រកបអាជីវកម្មទាំងនេះពួកគេយកចិត្តទុកដាក់កាន់តែមានកម្រិតខ្ពស់ឡើងធ្វើយ៉ាងណាឲ្យស្របទៅតាមយុគសម័យថ្មីយើងនេះដូច្នេះហើយទើបយើងឃើញពាណិជ្ជករទាំងអស់ក្នុងនោះរួមមានហាងកាហ្វេ Sigapredo Espresso និងភោជនីយដ្ឋានមួយផងដែរបានតុបតែងលម្អទីតាំងរបស់ខ្លួនប្រកបដោយស្តង់ដារនិងផាសុកភាពខ្ពស់ដើម្បីទទួលស្វាគមន៍ភ្ញៀវជាតិនិងអន្តរជាតិចូលមកទទួលទានអាហារនិងភេសជ្ជៈនៅ Sigapredo ហាងកាហ្វេ Sigapredo Espresso មានបម្រើសេវាកម្មអាហារជាច្រើនមុខរួមមានអាហារពេលព្រឹកថ្ងៃត្រង់ពេលល្ងាចតាមបែបអាស៊ីនិងអឺរ៉ុបហើយចំពោះភេសជ្ជៈវិញ Sigapredo គឺមានកាហ្វេដ៏ឈ្ងុយឆ្ងាញ់រសជាតិដើមពីប្រទេសអ៊ីតាលីនិងភេសជ្ជៈជាច្រើនមុខទៀតដែលជាទីពេញនិយមនៃមនុស្សសម័យថ្មីដែលបច្ចុប្បន្ននៅលើពិភពលោកកំពុងតែមានការគាំទ្រខ្ពស់ដូច្នេះសម្រាប់ព្រះរាជាណាចក្រកម្ពុជាយើងនាពេលនេះមិនថាសម្ភារៈប្រើប្រាស់ ដែលគេតែងតែយកចិត្តទុកដាក់ទៅលើរបស់ដែលគេនិយមហៅថា brand នោះទេតែចំពោះផលិតផលចំណីអាហារក៏គេផ្ដោតទៅលើបញ្ហានេះដែរតួយ៉ាងដូចជាហាងកាហ្វេ Sigapredo នេះជាដើមគឺជា brand ឆាយពីប្រទេសអ៊ីតាលីហើយបច្ចុប្បន្នកំពុងតែចរាចរនៅកម្ពុជាដែលមានទីតាំងស្ថិតនៅផ្ទះលេខ21វិថីព្រះទ្រសពផ្អែមសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញ លំដាប់តទៅនេះបន្ទាប់ពីលោកអ្នកបានទស្សនានៅទិដ្ឋភាពក៏ដូចជាសកម្មភាពជាហោហែមកនៅក្នុងហាងកាហ្វេ Sigapredo Espresso ក្នុងកម្មវិធីគំនិតឆ្នៃបង្កើតរបស់ទូរទស្សន៍ BTV រួចមកជាបន្ត
កម្មវិធីយើងសូមលោកអ្នកទេសនានៅកិច្ចសំណេះសំណាលខ្លះៗពីគំនិតក្នុងការប្រកបអាជីវកម្មនេះជាមួយលោកស្រីផាន់សុកលីដាដែលជាអ្នកគ្រប់គ្រងទូទៅហាងកាហ្វេ Sega Fredo Espresso ប្រចាំកម្ពុជានិងលោកស្រីអោមស្រីមុំជាម្ចាស់ហាងលក់ផ្លែឈើស្រីមុំហើយលោកស្រីត្រូវជាម្ដាយរបស់លោកស្រីផាន់សុកលីដាដែលជាអ្នកគ្រប់គ្រងទូទៅហាងនេះផងដែរខ្លឹមសារមានជាបន្តបន្ទាប់ដូចតទៅសូមជម្រាបជូនលោកអ្នកនាងផងដែរកម្មវិធីកំណត់ឆ្នៃបង្កើតមានផ្សាយជូនលោកអ្នកនាងទេសនានៅថ្ងៃសៅរ៍វេលាម៉ោង 10:30 នាទីព្រឹកនិងថ្ងៃអាទិត្យវេលាម៉ោង 11 ដល់ ម៉ោង 12 ថ្ងៃត្រង់សូមលោកអ្នកនាងទេសនាជាបន្តបន្តដោយតទៅដែលជាទេមេត្រីដែលលោកអ្នកនាងបានឃើញចឹងសកម្មភាពកម្មវិធីកំណត់ឆ្នៃបង្កើតបានបង្ហាញជូនលោកអ្នកនាងថានៅក្នុងហាងកាហ្វេនៅភោជនីយដ្ឋាន Sega Fredo ហើយឥឡូវនេះលោកអ្នកនាងបានឃើញទស្សនវិជ្ជាទាំងអស់នេះពិតជាទំនើបល្អមែនតើមែនទេបងបងមុំលោកអ្នកនាងស្គាល់ច្បាស់បងមុំមែនទេអូនដាចាចាហាងផ្លែឈើស្រីមុំហ្នឹងហើយចុះថ្ងៃហ្នឹងខ្យល់មកបងមុំមកដល់ហ្នឹងហើយបងអញ្ជើញមកដល់យូរហើយមែនទេទៅតែប្រលំឡើងត្រូវមកកៅឆាយឆ្វេងសិនពេលដែលខ្ចប់វាទៅផ្ទះឆ្ងាញ់ដែរប៉ុន្តែវាអំថយបាត់កម្រិតក៏ប៉ុន្តែបងការខ្ចប់របស់គេហ្នឹងខ្ញុំបានជួបខាងអូនអ្នកឆុងកាហ្វេហ្នឹងឯងបងអត់ដឹងឯងខ្ញុំមកនិយាយទៅខ្ញុំជក់ចិត្តហើយខ្ញុំក៏អត់នឹកឃើញថាអូយខាងកាហ្វេសេកាប្រេដូហ្នឹងអ្វីដែលយើងញ៉ាំនៅស្រុកគេនាំមកញ៉ាំនៅស្រុកខ្មែរដូចគ្នាហ៎បើចឹងនឹកអត់ដាល់ហើយដល់មកញ៉ាំភ្លក់ទៅអូឆ្ងាញ់ដល់ឆ្ងាញ់ចឹងទៅទៅជួបជាមួយនឹងបងប្អូនខាងផ្នែកឆុងកាហ្វេក៏ដូចជាធ្វើម្ហូបអាហារហ្នឹងគេគេថាបងបើសិនជាបងចង់កំងខ្ចប់យកទៅគុណភាពក៏មិនធ្លាក់ដែរដោយសារតែគេមានបច្ចេកទេសខ្ពស់ចង់ថាតែបងមកមកធ្លាប់ខ្ចប់ពេលហ្នឹងមែនហ្នឹងបងអត់ស្ូវបានខ្ចប់មែនដោយសារនេះបងចេះតែមកកែឆាយព្រលឹមឡើងអញ្ចឹងណាចាដល់អញ្ចឹងតែឥឡូវចាំមើលឥឡូវយើងរវល់ផងឥឡូវជិះមើលខ្ចប់យកទៅញ៉ាំផ្ទះវិញឯងវាចំណេញពេលវេលាផងអូនចាយើងអាចកំងអីចឹងទៅអូនណាយើងកំងទៅគេខ្ចប់ទុកមុនហ្នឹងចាបងចាភិកច្រើនមានភៀវគាត់ធ្វើការនៅតាមក្រសួងធ្វើការនៅតាមពាណិជ្ជកម្មអញ្ចឹងគាត់ទេមកកំងមុនហើយបើគាត់ឲ្យខាងគេជិះមកយកមកនិយាយទៅបងមុំទៅពេលដែលយើងបានអង្គុយទៅចែកគ្នាអញ្ចឹងណាលោកអ្នកនាងក៏គាត់ចាប់អារម្មណ៍ដែរពោលថាអញ្ចឹងឥឡូវយើងគិតមើលអ្នកម្ដាយគឺមានហាងផ្លែឈើហើយឯហ្នឹងគាត់នឹកឃើញថាជួបបងមុំដែរលោកអ្នកនាងសម្រាប់ចូលមកដល់ឃើញបងមុំកំពុងតែកំងកាហ្វេកំងអីចាប់អារម្មណ៍ហើយដល់សំណេះសំណាលបានបន្តិចទៅបានដឹងថាអូតាមពិតអូនដាគឺជាកូនស្រីរបស់បងមុំចាល្អណាស់អូនណានិយាយទៅគេថាម៉េចអូនស្លឹកឈើជ្រួតឆ្ងាយពីគល់ចាបងហើយអូនដាបើកហាងនេះយូរហើយណាចាយើងបើកបានរយៈពេល2ខែបង2ខែអ្ហ៎ចាបងចាចាបងល្អព្រោះថាហាងកាហ្វេរបស់យើងនេះស្ថិតនៅទីប្រជុំជនមួយដ៏ល្អហើយមួយទៀតកន្លែងចតយានយន្តក៏ស្ដងដែរមែនទេចាបងគឺយើងមានកន្លែងចតសងខាងចាបងយ៉ាងហ្នឹងហើយឥឡូវអញ្ចឹងបងយើងដឹងទាំងអស់គ្នានៅពេលដែលយើងចេញទៅក្រៅប្រទេសយើងឃើញថាប្រទេសគេមួយចំនួនគឺមានកាហ្វេ franchise សម្រាប់ទីដូចាហ្នឹងហើយហើយចំណែកនៅអាស៊ីហ្នឹងក៏លោកអ្នកបានស្គាល់ច្រើនដែរប៉ុន្តែសម្រាប់នៅប្រទេសកម្ពុជាយើងខ្ញុំលើកដំបូងចាហ្នឹងហើយបាច់ខារអារម្មណ៍ហ្នឹងហាក់ដូចជាមានតិចមែនទេចាបងព្រោះអីខាង franchise Sega Fredo គឺគាត់ពីច្រើនគាត់ពេញនិយមនៅខាងប៉ៃអឺរ៉ុបឯសាគាត់ franchise អ៊ីតាលីប៉ុន្តែវាសាតាំងពី2ឆ្នាំក្រោយហ្នឹងគឺគាត់ចាប់ដាំមកប្រទេសទីផ្សារនៅខាងប៉ៃអាស៊ីយើងក៏ដូចជាប្រទេសថៃប្រទេសសិង្ហបុរីចិនកូរ៉េគឺមានទាំងអស់បងយារោមជប៉ុននៅស្រុកខ្មែរយើងគឺជា brand ឆៃដំបងហ្នឹងចាតែស្រុកខ្មែរយើងនៅដំបងបំផុតទេអញ្ចឹងហើយបានជាទីថាអតិថិជនភាគច្រើនក៏អត់ស្គាល់ភាគច្រើនអត់ស្គាល់តែពេលអញ្ចឹងទៅបានជាយើងជម្រាបជូនដល់អតិថិជនថា brand ឆៃស៊ីកាពេដូនេះគឺជា cafe ដែល brand មួយនៅប្រទេសអឺរ៉ុបចា
ហើយឥឡូវនេះបាននាំមកដល់ស្រុកខ្មែរហើយបើសិនជាអូមកថាយើងរួមនឹងតាមខ្វេហ្វ្រេនឆាយនេះវាស្រួលម្យ៉ាងដែរអូនបឡាព្រោះថាអារសជាតិដើមរបស់វានឹងវានៅដដែលទោះជាគេមានស្តង់ដារមកគេអញ្ចឹងណាចាអញ្ចឹងមកជាខ្ញុំភ្លក់នៅស្រុកក្រៅដល់ពេលមកភ្លក់នៅស្រុកខ្មែរយើងដែលកូនបើកលក់ហ្នឹងគឺថាវាដូចគ្នាចានិយាយរួមទៅខ្ញុំជាអ្នកចូលចិត្តខ្វេម្នាក់ដែរដល់ពេលអញ្ចឹងមួយថ្ងៃ3កែវតែគ្រាន់ថា3កែវហ្នឹងយើងនិយាយរួមទៅយើងញ៉ាំជួនកាលក្តៅយើងជួនកាលត្រជាក់អញ្ចឹងយើងដូរទៅតាមចំណង់ចំណូលចិត្តទេហ្នឹងហើយហើយមួយវិញទៀតឥឡូវនេះវិទ្យាសាស្ត្ររីកចម្រើនណាស់អញ្ចឹងហើយលោកអ្នកចូលចិត្តដូចថាស្ករប្រភេទណាប្រភេទណាគឺយើងមានតាមតម្រូវការទាំងអស់ហ្នឹងចាស្ករទឹកនំផ្អែមក៏មានស្ករអាទឹកស្ករដែលយើងរំងាស់ហើយក៏មានចានិយាយរួមទៅងាយស្រួលក្នុងការញ៉ាំចាប្រយ៉ាងដែរហើយឥឡូវនេះអូនដាគិតទៅណែយើងថាមិនខ្ញីចាស់កាន់តែហិលហិលមែនហិលមែនយើងសូមកោតសរសើរបងមុំបងមុំហើយនេះខ្ញុំមកនិយាយការប៉ុន្តែខ្ញុំឃើញថាការរត់ទទួលទានគឺបងប្រសពប៉ុន្តែអ្វីដែលប្រសពទៅបានដោយសារតែបងមានភាពស្មោះត្រង់ដល់ស្មោះត្រង់អតិថិជននៅតែមានការគាំទ្រហ្នឹងហើយឥឡូវដោយសារថ្ងៃនេះយើងនិយាយពីភេសជ្ជៈនិងចំណីអាហារបើអញ្ចឹងទៅចំណាយឲ្យផ្លែឈើឆ្ងាញ់ឆ្ងាញ់ហ្នឹងចាំជួបបងមុំលើក្រោយណាបានណាហ្នឹងហើយចាហើយចង់សួរអូនណាចេះមើលហាងយើងចាប់ដំណើរការពីពេលណាមកអូនចាប់ហើយយើងគឺចាប់ដំណើរការតាំងពីថ្ងៃទី26ខែ9បងគឺបានរយៈពេល2ខែជាងហើយ2ខែហ៎ចាបងឥឡូវនេះបងនិយាយពីដំណើរការហ្នឹងមិនដឹងថាយ៉ាងម៉េចទេនេះព្រោះថាហាងកាហ្វេយើងទៅចាប់បើអញ្ចឹងណាចាហាងកាហ្វេរបស់យើងភាគច្រើនគាត់របស់គាត់ស្គាល់ច្រើនទៅតែគាត់នៅផ្ទះម្ដុំៗហ្នឹងគាត់ថាគាត់ទៅឆែក Google Map ឃើញមានសេកាហ្វេដូនៅប្រទេសកម្ពុជាអញ្ចឹងគាត់ខំជិះតាំងពីផ្លូវ57ផ្លូវបឹងកេងកងមកដល់ញ៉ាំទៅសេកាហ្វេដូគាត់ថាគាត់នៅស្រុកខ្មែរយូរតែគាត់តែបានញ៉ាំកាហ្វេដែលរសជាតិដើមពីអ៊ីតាលីអញ្ចឹងឯងគឺមានកាហ្វេរសជាតិឈ្ងុយឆ្ងាញ់ហើយនៅមានក្លិនអារ៉ូម៉ារបស់កាហ្វេពីរួមកាហ្វេនេះញ៉ាំទៅឈ្ងុយជាប់មាត់ណាស់ព្រោះថាអញ្ចឹងបើយើងនិយាយពី brand chai គឺខ្លាំងណាស់ដោយសារតែ brand chai នេះគឺយើងមិនអាចកែប្រែនៅអ្វីបានទេអានោះថាបើជាគេប្រើពាក្យស្រួលស្ដាប់យើងខ្មែរមិនឥឡូវថាម៉េច copy paste ហ្នឹងណា copy paste ហ្មងបាទបាទបានន័យថាច្បាប់ដើមហ្មងម្ចាស់ដើមហ្មងចាអញ្ចឹងខកាហ្វេតាំងពីដូចជា hot chocolate អញ្ចឹងគឺសូកូឡាយកពីអ៊ីតាលីមកផ្ទាល់ហ្មងចាក៏ដូចជាពួកប្រភេទខកាហ្វេក៏អ៊ីតាលីដែរបងចាហ្នឹងហើយហើយទៅអូនដាដោយសារតែគេហ្នឹងបានដើរច្រើនប្រទេសដែរអញ្ចឹងណាតែបើអញ្ចឹងទៅគេដឹងអីទាំងអស់ហើយដល់ពេលគេចាប់កន្លែងអង្គុយក៏គេឆ្លាតដែរបងព្រោះខ្លងគេមកចាកកាហ្វេមកចាកកាហ្វេឡើងវិញណាណៃចាល្អណាស់តែផលាកុំភ្លេចណាប្រេនឆាយក៏ប៉ិនមែនប៉ុន្តែសំខាន់អតិថិជនស្គាល់បើគាត់ស្គាល់ទៅយើងអ្នកបើកអាជីវកម្មហ្នឹងក៏យើងជួយដែរជួនកាលគាត់អត់ស្គាល់ម៉ាកកាហ្វេសេកាហ្វេដូរ៉ាសាភីច្រើនគឺគាត់ល្បីនៅប៉ៃអឺរ៉ុបគាត់ទៅប៉ារីគាត់ទៅខាងផ្នែកអ៊ីតាលីអញ្ចឹងគឺសម្បូរមែនតើសេកាហ្វេដូទៅពេលជួនកាលគាត់អត់ដឹងថាកាហ្វេនេះសេកាហ្វេដូមានរសជាតិបែបណាឯងតែមកខ្ញុំចង់ឲ្យពួកគាត់ដែលគាត់មិនទាន់ស្គាល់សេកាហ្វេដូក៏អាចមកអញ្ជើញសាកបាននៅទីតាំងសេកាហ្វេដូផ្ទាល់ពួកអីកាហ្វេពិតជាមើលហើយយើងគឺឆ្ងាញ់មែនតើគឺឈ្ងុយអារ៉ូម៉ារបស់កាហ្វេក៏ជាមួយនឹងគ្រីមម៉ាពណ៌ហ្គោលដិនចាបងចាអញ្ចឹងបានថាថ្ងៃហ្នឹងអរគុណដល់អូនឯងដែលបានផ្ដល់ការអនុញ្ញាតឲ្យក្រុមការងារយើងចុះយកព័ត៌មានណាតាមពិតទៅបងមុំដឹងបែចៃដនមែនតើចុះមកភ្លក់ចេះកាត់ដឹងក្រៅក្រុមការងារថាអីកន្លែងនេះដូចតំណងដល់ហើយនេះហើយសេកាប្រេដូយើងឃើញថានៅក្រៅប្រទេសមានណាឥឡូវស្រុកខ្មែរក៏មានដែរថាស្រុកយើងចេះថាសុខស្រួលអញ្ចឹងទេអ្នកវិទ្យុតូនឯងជឿមកច្រើនណាឡើងឯងដល់អញ្ចឹងទៅគេមកបើកមកអីអញ្ចឹងហ៎មើលចូលទៅស្មានតែម្ចាស់បរទេសបងអត់ដឹងណាបាទជំនឿបរទេសតែចូលញ៉ាំទៅឃើញអនដានេះហ្នឹងហើយដល់អញ្ចឹងភ្ញាក់ហេមនេះឃើញបងមុំទេដល់នេះមានជាហូដឺមកអ៊ីតាលីបងហ្នឹងហើយប៉ុន្តែឥឡូវឲ្យកុំភ្លេចស្រុកខ្មែរឥឡូវយីរួមប្រេនចូលច្រើនមែនតើចាចាំមិនថាចាតែឡៃប្រេនស៊ីកាហ្វេដូនេះដោយសារទី1កូនគាត់ឆែកមើលវាអត់តាន់ស្រុកខ្មែរអត់តាន់មានដល់ពេលអញ្ចឹងតែបានជាគ្នានាំយកបើកហ្នឹងដោយសារចិត្តបងពួកខ្ញុំមិនតែញ៉ាំមួយខ្ញុំនៅថៃអញ្ចឹងតបងស្គាល់តាមរយៈថៃឯងអត់បានតែភូតនៅអ៊ីតាលីផ្ទាល់ទេដល់ឃើញឆ្ងាញ់គឺញ៉ាំជិះមកតាក់ទីមែនតើអញ្ចឹងបងយើងចាប់ផ្ដើមឆែកនៅបងប្អូននៅប៉ារីសឲ្យគាត់ញ៉ាំសាកមើលមិនដែរដូចគ្នាអីបងប្អូននៅប៉ៃអាឡម៉ង់គាត់សាកមើលទីកន្លែងគាត់បើអីចឹងគាត់ជិះគឺពេញយប់មែនតើនៅខាងប៉ៃអឺរ៉ុបចាពលធម្មតាពេលដែលយើងបើកអូស៊ីមួយមួយយើងត្រូវតែគិតដែរមិនមែនថាមិនគិតទេណាចាបើសិនតែយើងយកប្រេនឆាយដែលគេបានដំណើរការហើយល្អហើយក៏មិនតែយើងគិតថាយកប្រេនឆាយនេះទៅដើម្បីព្រោះអីអត់បាននាំអត់ទាន់នាំមកនៅស្រុកខ្មែរយើងហ៎ដល់ពេលអញ្ចឹងហើយបានជាយកប្រេនឆាយថ្មីយកមក3សាឡាងហ្មងយកមកប្រទេសកម្ពុជាយើងនេះក៏មិនតែភាកច្រើនតិជនក៏អត់ស្គាល់ទេព្រោះតែអត់ស្គាល់ហើយដំណើរការប្រេនឆាយរបស់យើងក៏អត់សូវដំណើរការដែរតែបើសិនជាបានស្គាល់ព្រោះធម្មតាបងប្អូនខ្មែរយើងអូនផ្លាភាកច្រើនយល់ជ្រាបស្រាប់ហើយណាកាលណាគាត់ស្គាល់គាត់ត្រូវតែញ៉ាំហើយមែនទេតែបើអត់ស្គាល់គាត់គិតថាខ្វេមកពីណាមកពីណីគាត់មិនបើញ៉ាំអញ្ចឹងចាអាហ្នឹងក៏ជារឿងមួយដ៏ធំដែរ
ចឹងហើយបានជាបានអូនថ្លាចុះយកព័ត៌មានដើម្បីឲ្យអតិថិជនគាត់បានជ្រាបចឹងទៅវាល្អម្យ៉ាងដែរចា៎ហើយព័ត៌មានរបស់យើងនេះគឺថាលើពិភពលោកគេឃើញណាពេលដែលយើងបានផ្សព្វផ្សាយហើយយើងបានបង្ហាញជូនលោកអ្នកតាម YouTube ទៀតអញ្ចឹងណាបរទេសថាអូយខ្មែរឥឡូវទំនើបហ្នឹងហើយចង់បានរបស់ខ្មែរក៏មានរបៀប culture ខ្មែរអញ្ចឹងណាអោចង់បានបរទេសក៏មានហ្នឹងហើយហើយឥឡូវហ្នឹងមានលោកស្រីតកែម្ចាស់ហាងផ្លែឈើស្រីមុំអរគុណចា៎សង្ឃឹមថាថ្ងៃនេះប្រហែលជាមិនប្រកាន់ទេអូនណាព្រោះចាប់ម៉ាក់ដាក់អង្គុយអញ្ចឹងឯងចៃដំពេកណែអត់ព្រៀងទុកសុំទោសបងណាសុំឲ្យបងតែមើលសុំឲ្យតែអាយពេលអាយថាបងញ៉ាំខ្វេបងចៃដំចាពីមុនញ៉ាំខ្វេនៅខាងថៃតែពេលឥឡូវប៉ាញ៉ាំស៊ីកាហ្វេដូហើយគឺតិញញ៉ាំអត់ចាស់វិញលេងផ្សេងត្រូវឯងនិយាយរួមខ្ញុំជារយៈនេះថានិយាយរួមខ្ញុំជាអតិថិជនកាហ្វេ brand មួយដែរចាចូលចិត្តញ៉ាំនិយាយរួម brand ណាដែលថ្មីថ្មីនាំស្រុកខ្មែរមកសាកទាំងអស់និយាយរួមមែនសាកហ្មងខ្ញុំខ្ញុំប្រកែមែនតើមកតែទៅកែអស់មកតែប៉ែតពេលតែយើងចូលវិញចំណាស់អញ្ចឹងនិយាយរួមចូលចិត្តកាហ្វេមែនតើកាហ្វេ brand ណាក៏ដោយអត់តែនាំមកថ្មីគឺបងសាកទាំងអស់អត់តែកាហ្វេ brand និយាយរួមសាកមែនសាកអញ្ចឹងណាឲ្យកូនក្មួយទៅទិញអញ្ចឹងទៅឬយើងទៅញ៉ាំខ្លួនឯងអញ្ចឹងណាចានិយាយរួមទៅអត់តែកាហ្វេ brand ក៏ប៉ុន្តែដល់ពេលឥឡូវហ្នឹងឃើញថាពេលតែបងទៅញ៉ាំនៅអ៊ីតាលីពេលហ្នឹងបងទៅលេងបារាំងហ៎ចាពេលទៅញ៉ាំនៅអ៊ីតាលីតលេងសមុទ្រអ៊ីតាលីណាចាំតែគេបើកអាស៊ីកាហ្វេដូហ្នឹងពេលហ្នឹងបងក៏ចូលញ៉ាំនៅមានគេមានខ្វេផងមានក្រែមនៅក្បែរហ្នឹងដែរអញ្ចឹងណាដល់ពេលទៅញ៉ាំហ្នឹងឃើញតែអាស៊ីកាហ្វេដូឆ្ងាញ់ឆ្ងាញ់ត្រូវមាត់បងនេះដល់ពេលត្រូវមាត់អញ្ចឹងទៅហើយក្រែមនៅអ៊ីតាលីក៏ឆ្ងាញ់ដែរហ្នឹងហើយហើយម្យ៉ាងទៅបងក៏ពេលតែមកបងមកវិញបងពិសារមកកូនគេចង់បើកខ្វេអីអញ្ចឹងហ៎តាមហ្នឹងស្រេចតែកូនឯងគិតមើលគ្រាន់ថាម៉ាក់គេហើយពេលហ្នឹងគេជាប់គួនគេឆែកអ៊ីនធឺណិតមើលគេថានេះម៉ាក់នេះកូនអាចបើកបានអត់ស៊ីកាហ្វេដូអីណានៃអញ្ចឹងណាតែសុខស្មៃយើងអត់ទាន់មានទេក៏មិនតែនៅមាននៅប៉ែកនៅប្រទេសថៃទៅជិតខាងយើងហ្នឹងណាហើយមាននៅសិង្ហបុរីអញ្ចឹងណាណាអឺហ្នឹងម៉ាក់ញ៉ាំម្ដងហីតាអឺឆ្ងាញ់មែនកូនអញ្ចឹងណាតែឲ្យគេបើកអញ្ចឹងណាចាត្រូវនឹងចំណងចំណូលចិត្តរបស់គេចាប៉ុន្តែពិតមកដល់បងលើពីខាងដើមអញ្ចឹងក្មេងៗឥឡូវគេប្រកែហើយនៅពេលដែរអាដាគេបានរៀនចប់ថ្នាក់បញ្ញាបត្រផ្នែកអូនផ្នែកខាងមកទីផ្សារអសរសាស្ត្រអង់គ្លេសអសរសាស្ត្រអង់គ្លេសអូស្រួលតាមកទីហេវីមិនដែរអញ្ចឹងហ៎ដល់មកទីហេវីមកអេអត់ទេអសរសាស្ត្រអង់គ្លេសល្អតានៅពេលដែលអូនបានចេះភាសាហ្នឹងតែមកស្រួលតម្រាក់តម្រងចាតម្រាក់តម្រងបានល្អហ្នឹងហើយអញ្ចឹងឥឡូវយើងងាកមករឿងការងារយើងវិញប្រហែលដោយសាររឿងភាសាហ្នឹងហើយដែលធ្វើឲ្យមានការតម្រាក់តម្រងជាមួយនឹងម្ចាស់សេកាប្រេដូចាបងអឺហ្នឹងហើយអញ្ចឹងអូនលើកឡើងពីកំណត់ដំបូងបំផុតបន្តិចមើលអូននៅពេលដែលបាក់បានបង្ហើបអញ្ចឹងតែអូនយល់យ៉ាងម៉េច